សួស្តីអតិថិជនទាំងអស់គ្នាខ្ញុំបាទសៀងហៃជា Sales Supervisor នៅខាងក្រុមហ៊ុន Kia បាទអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំឡានមួយ model គឺប្រភេទបាទ Compact SUV គឺរថយន្ត Kia Sonet X Line បាទអញ្ចឹងរថយន្តមួយ model នេះគឺកំពុងតែពេញនិយមខ្លាំងបាទផ្ទុះតែម្ដងយកមកលក់នៅស្រុកខ្មែររបស់យើងអញ្ចឹងខ្ញុំសូមណែនាំតិចតិចបាទត្រួសត្រាសអញ្ចឹងរថយន្តនេះជាប្រភេទ Compact SUV 5កៅអីដែលយើងអាចប្រើបាននៅក្នុងទីក្រុងនិងតាមបណ្ដាខេត្តក៏បានដែរដោយសារយើងមានកម្ពស់ខ្ពស់ផុតពីដីគឺយើងមានកម្ពស់រហូតទៅដល់2ទឹក5ហ៊ុនបាទអញ្ចឹងខ្ញុំមានចំណុចពិសេសពិសេសចង់ណែនាំទៅអតិថិជនទាំងអស់គ្នាមួយទៀតឡាននេះគឺយើងប្រើម៉ាស៊ីន1.5 4ស៊ីឡាំងបាទការស៊ីសាំងវិញគឺត្រឹមតែ5លីត្រទៅ6លីត្រទេនៅក្នុង100គីឡូបាទ OK ចាឥឡូវនេះខ្ញុំចង់បង្ហាញ option មួយគឺយើងប្រើ smart key smart key វាយើងអាចដេរបញ្ឆេះពីចម្ងាយបានអតិថិជនអរគ្នាបាទអញ្ចឹង smart key នេះពេលដែលយើងចង់បញ្ឆេះពីចម្ងាយទីមួយយើង lock សិនបាទយើង lock តែមួយក៏បានដែរមិនបាច់3ដងទេបាទ OK ឥឡូវខ្ញុំ lock ហើយខ្ញុំចុច hold បាទអាចថាកាមេរ៉ាមកចិត្តតិចក៏បានដែរ OK អញ្ចឹងឥឡូវនេះខ្ញុំចុចពាក្យ hold ណានេះ OK OK ចាឥឡូវយើងឆេះហើយបាទអញ្ចឹងមានន័យថាឥឡូវនេះយើងចុចតែមួយក៏ឆេះដែរសម្រាប់ឡានរបស់យើងណា OK ចាឥឡូវនេះកុំឲ្យខាតពេកខ្ញុំសូមណែនាំអតិថិជនអរគ្នាទៅមើលខាងក្នុងទាំងអស់គ្នាតោះ OK អតិថិជនអរគ្នាអញ្ចឹងមើលមើលទ្វារវិញតើមានអីប្លែកសម្រាប់ Sonet X Line 2025របស់យើងគឺយើងមានប៊ូតុងមួយកន្លែងនេះណាបាទប៊ូតុងហ្នឹងគឺយើងចុច lock unlock នេះយើងអាចមើលទៅតិចវាក្តោបតាមនឹងដែរ OK អញ្ចឹងយើងបើកទ្វារមកបាទតោះខ្ញុំចង់បង្ហាញតិចអតិថិជនអាចមើលបានគឺយើងប្រើកៅអី auto នៅខាងនេះណាបាទនេះកៅអី auto បាទនៅខាងតកុងហើយ OK អញ្ចឹងយើងសុំឲ្យកាមេរ៉ាមកខាងនេះវិញ OK តោះបាទ OK អញ្ចឹងនេះប៊ូតុងបាទ smart key បាទយើងចាំតិចមក OK ខ្ញុំចុចបញ្ឆេះ OK អញ្ចឹងចំណុចពិសេសគឺយើងមាន smart key wireless charge នៅត្រង់នេះបាទ wireless charge នៅកន្លែងនេះហើយមួយទៀត screen យើងប្រើ10.25 inch មាន support ជាមួយ Android Auto, Apple CarPlay Auto ដូចគ្នាយើងមិនបាច់ប្រើខ្សែទេទេជនអរគ្នាបាទអញ្ចឹងគឺ screen ធំមែនតើហើយយើងអាចភ្ជាប់ Apple CarPlay នឹងនិយាយអញ្ចឹងគឺយើងអត់ប្រើខ្សែទេអញ្ចឹងពិសេសហើយអ្វីដែលពិសេសទៀត option គឺយើងមានកៅអីត្រជាក់បាទតិជនអាចមើលបាននេះកៅអីត្រជាក់មានខាងតកុងហើយនិងខាង passenger នៅចិត្តតកុងហើយយើងមាន sensor ផ្ដាច់ sensor នេះគឺយើងមានកាមេរ៉ានៅខាងក្រោយរេតាមយកកូដនេះតិជនអស់នេះបាទអញ្ចឹងពិតជាងាយស្រួលសម្រាប់តិជនអរគ្នាបើកបរពេលចូលចតហើយមួយទៀត option ពិសេសដែរ traction mode បាទយើងមានប្រើអាចចាប់មកដល់នេះមកបាទយើងមានប្រើ snow, mud, sand យើងអាចប្រើផ្លូវល្អិលផ្លូវខ្សាច់បាទឬក៏មានព្រិលអញ្ចឹងយើងអាចប្រើបានហើយមួយទៀត drive mode ចាំភាសាទៀតមកបាទ drive mode គឺយើងមាន eco សំចៃ comfort, sport នេះគឺកម្លាំងខ្លាំង smart គឺ flexible តាមស្ថានភាពផ្លូវបាទហើយមួយទៀតតេជនឲ្យគ្នាដបោបើក OK នេះដបោបើកបាទ OK អញ្ចឹងអឺត្រួសត្រាសឲ្យតេជនអរគ្នាតាមពិតមាន option ច្រើនទៀតឥឡូវទៅមើលខាងក្រោយទាំងអស់គ្នាជាមួយខ្ញុំបាទឥឡូវយើងមកដល់ខាងក្រោយឯតេជនអរគ្នាមានឃើញអីអត់ខ្ញុំចាប់អារម្មណ៍ជាងគេគឺយើងមានម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយនេះបាទអញ្ចឹងសម្រាប់អ្នកអង្គុយក្រោយគឺអត់ក្តៅទេហើយថែមទាំងមាន Type C 2ទៀតនៅខាងក្រោយបាទខ្ញុំសូមបញ្ជាក់តិច Type C របស់ឡាន Kia Sonet X Line នេះគឺ fast charge គឺសាកលឿនណាបាទហើយខាងក្រោយនេះសម្រាប់ខ្ញុំ1ម៉ែត្រ75ហើយតលាយបាទតលាយទាំងជង្គង់របស់យើងនេះអត់ដល់ទេគឺតលាយបាទហើយអានេះយើងប្រើពូកស្បែកស្អាតបាទហើយមួយចំណុចទៀតនេះខ្ញុំចង់បង្ហាញថាយើងអាចដាក់ទឹកដាក់អីញ៉ាំបាននៅកណ្ដាលនេះណានេះបាទយើងអាចធ្វើអញ្ចេះបាននិយាយទៅល្អសម្រាប់ខ្ញុំខ្ញុំស្រឡាញ់ឡានប៉ុណ្ណឹងហ្មង OK អញ្ចឹងដោយសារវីដេអូខ្ញុំធ្វើអត់ចង់ឲ្យវែងរៀងខ្លីអញ្ចឹងឥឡូវមើលខាងក្រោយបន្តិចទៀតតោះតែជនអរគ្នាមើលខាងក្រោយរបស់វាគឺចំណុចតាក់ទាញមួយទៀតគឺស្អាតយើងប្រើនេះយើងមើលភ្លើង LED ជាប់មួយខ្សែហ្នឹងហ្មងបាទនិយាយទៅគឺស្អាតសម្រាប់ Sonet ណាយើងជិះយប់ឡើងអីគឺស្អាតមែនតើទាំងសញ្ញោទាំងភ្លើងសញ្ញាក្រោយយើងប្រើ LED ទាំងអស់តែម្ដងបាទហើយភ្ជាប់ជាមួយ sensor យើងមានពីរគ្រាប់បាទខាងនេះខាងនោះបាទពីរគ្រាប់ហើយមួយទៀតកាមេរ៉ាក៏នៅខាងនេះដែរកាមេរ៉ារបស់វាបាទបាទទេជនអរគ្នាឃើញប៉ុណ្ណឹងកុំកុំថាតូចខាងក្នុងតោះមើលខាងក្នុងទាំងអស់គ្នាបាទនេះធំមែនតែនហ្មងអានេះអាចដាក់បាន3វ៉ាលីឬក៏2វ៉ាលីធំធំណាបាទគឺធំហើយសម្រាប់ផ្ទុករបស់វាទំហំគឺយើង388លីត្រគឺដាក់បានច្រើនបាទហើយយើងមើលមកខាងក្នុងនេះមានកង់សកួរមានកង់សកួរមានដោយបាទមានសោតកេសម្រាប់ដោះកង់គឺយើងមានមួយ set តែម្ដងអញ្ចឹងអតិថិជនប្រើផ្លូវឆ្ងាយអីមិនបាច់បារម្ភទេជាមួយឡាន Kia Sonet របស់យើងណាបាទ OK អតិថិជនអរគ្នាអញ្ចឹងដូចខ្ញុំរៀបរាប់អញ្ចឹងគឺ option ពិសេសពិសេសគឺមានច្រើនមែនតើអញ្ចឹងសម្រាប់អតិថិជនដែលបានដែលចង់បាន Kia Sonet X Line អាចធ្វើការកក់ឥឡូវនេះនឹងទទួលបាន stock មុនគេបាទគឺ stock មកដល់ឆាប់ឆាប់នេះហើយហើយតម្លៃពិសេសទៀតដូចខ្ញុំបញ្ជាក់អញ្ចឹង26,900តែសម្រាប់អតិថិជនដែលកក់មុនជាមួយខ្ញុំបាទនៅក្នុងខែនេះគឺយើងនឹងទទួលបានតម្លៃពិសេសបាទអញ្ចឹងសូមអរគុណអតិថិជនអរគ្នា bye bye.